ហ្នឹងហើយបងប្អូនអរគ្នាយើងថ្ងៃទី4បាទប្លែកមែនតើដោយសារតែបាទខ្ញុំបាទបានឃើញព័ត៌មានថៃផ្សាយច្រើនណាស់បាទថ្ងៃនេះគឺផ្សាយច្រើនមែនតើគឺរឿងបាទអុកញ៉ាកុកអាន បាទនៅអុកញ៉ា Gen Z ហើយល្បីបាទហើយអ្វីដែលល្បីនោះគឺ Gen Z បាទលោកអ្នកអុកញ៉ា Gen Z ហើយតាមព័ត៌មានដែលដឹងគឺនៅចក្រភពអង់គ្លេសនៅអាមេរិកសិង្ហបុរីបាទផ្សេងផ្សេងហ្នឹងគឺបានបង្កក់លុយអ្នកអុកញ៉ា Gen Z អស់រាប់រយពាន់លានដុល្លារហើយឥឡូវនេះមិនបាច់ទៅរកឆ្ងាយទេបាទនៅក្បែរផ្ទះយើងបាទគឺប្រទេសថៃបានសម្រេចបាទរឹបអូសបាទទឹកលុយអ្នកអុកញ៉ា Gen Z ហ្នឹងបាទ24លានដុល្លារបាទពីដែលមានមូលដ្ឋាននៅប្រទេសថៃណាមានថាគាត់ទុកលុយនៅថៃហើយចំពោះម្នាក់ទៀតបាទមិនភ្លេចទេគឺអ្នកញ៉ាកុកអានបាទល្បីណាស់អ្នក38អញ្ចឹងណាហើយរឹបអូទាំងអស់វាចូល300លានជាងបើនិយាយទៅណានេះល្បីណាស់បងប្អូនមើលលើល្បីនៅថៃល្បីខ្លាំងហ្មងពីរតួអង្គនេះល្បីទូទាំងពិភពលោកបាទល្បី